បាទជំរាបសួរបងប្អូនណាថ្ងៃនេះខ្ញុំមានការបង្ហាញអំពីឡានHighlander Lexus 300 330មែនគឺភាគច្រើនច្រើនតែរបូតនេះតើគេធ្វើយ៉ាងម៉េចធ្វើយ៉ាងម៉េចរបៀបធ្វើវាទី1យើងដោះអានេះមួយដល់មួយវាមានលាវក្នុងដោយសារវាដាច់លាវដោយសារវាហើបលាវនេះបាទភាគច្រើនគឺធ្វើតែហ្នឹងហើយស្រួលធ្វើទេហ្នឹងស្រួលធ្វើទេយើងយកកាវ512មកដល់យកមកបិទនេះចាំនឹងដោះតែនឹងបិទឲ្យនេះយើងតែងអានេះមួយចាញ់មកសិនមកនេះបើថាតែខ្ញុំតែឯងមិនមានណាថតអត់តានេះឃើញបងប្អូននេះវានេះវាបោតនេះនេះបោតអស់2 3 4នេះហើយឡានហ្នឹងវាជាប់ដោយសារនេះនេះអានេះអាហ្នឹងខាងស្អីស្គីលាវវិញចាណាវាបាត់អាហ្នឹងក៏វាធ្លាក់ដែរវាក៏ឲ្យធ្លាក់ពាក់កបាំងក្រោយនេះបងប្អូនសូមកុំចោលណាអាចរនេះអាចរនេះបិទជាប់ផងកស៊ូវិញយើងបិទដូចគេអញ្ចឹងទីទៅចប់នេះយើងយកអារបស់វាដែរអាបូតយើងមកកោះស្អាតនេះyou
ានេះបងប្អូនរួចជាស្រេចឃើញទេវាធ្លាក់ដោយសារវាមានវាបុកលាវក្នុងចិត្តបាទអរគុណបងប្អូនទស្សនាវីដេអូនេះហើយសូមចុច Subscribe ផងសូមអរគុណទឹកជំនន់ដែលមានការខុសឆ្គងអីសូមខំតែអធិស្ឋានចង់ដឹងពីឡាននេះសូមចុច Subscribe ហើយចុចរំដងនឹងទទួលបានចំណេះដឹងពីឡានយើងអាចជួសជុលខ្លួនឯងបានអញ្ចឹងណាខ្លះសូមបន្តិចឡើងអាងជាងអាងជាងអស់លុយបាទសូមអរគុណ